ក្រៅពីទន្ទិញមេរៀនអាហារទាំងនេះអាចធ្វើឲ្យអ្នកប្រឡងជាប់នៅពេលដែលអ្នកចិត្តប្រឡងអ្នកអាចញ៉ាំអាហារមួយចំនួននេះបានព្រោះវាអាចជួយអ្នកប្រឡងបានពិន្ទុល្អគួបផ្សំជាមួយនឹងសមត្ថភាពតខ្លួនរបស់អ្នកទីមួយគឺសណ្ដែកដីនៅក្នុងសណ្ដែកដីមានសារធាតុជាច្រើនដែលអាចជួយបង្កើនការចងចាំរបស់អ្នកបានល្អទីពីរគឺទឹកដោះគោនៅមុនយប់ដែលអ្នកប្រឡងអ្នកប្រហែលជាអាចមានអាការៈគេងមិនលក់ដូច្នេះអ្នកអាចញ៉ាំទឹកដោះគោក្តៅមុនពេលចូលគេងបាននោះវានឹងជួយធ្វើឲ្យអ្នកគេងលក់ស្រួលដូច្នេះព្រឹកឡើងអ្នកនឹងមានអារម្មណ៍ស្រស់ស្រាយក្នុងការធ្វើវិញ្ញាសាប្រឡងជាមិនខានទី3គឺពងមាន់នៅក្នុងពងមាន់មានសារធាតុដែលអាចជួយការពារខួរក្បាលអ្នកឲ្យដំណើរការល្អថែមទាំងអាចជួយបង្កើនការចងចាំបានល្អទៀតផងទី4គឺពោតនៅក្រៅពេលដែលអ្នកញ៉ាំពោតរួចវានឹងអាចជួយធ្វើខួរក្បាលរបស់អ្នកលូតលាស់បានល្អថែមទាំងអាចជួយបើខួរក្បាលអ្នកទៀតផងដោយធ្វើឲ្យអ្នកមានការចងចាំល្អដូចគ្នាទី5គឺក្រូចខ្វិចនៅក្នុងក្រូចខ្វិចនេះមានវីតាមីន A, B, O និង C រួមជាមួយសារធាតុបីយ៉ាងដែលអាចជួយកម្ចាត់សារធាតុដែលរារាំងមិនឲ្យខួរក្បាលរបស់អ្នកដំណើរការបានល្អទី6គឺស្រីសាលីក្រោយពេលដែលអ្នកពិសារស្រីសាលីនេះរួចអ្នកនឹងមានខួរក្បាលដែលឆ្លាតមួយនោះពេលដែលអ្នកប្រឡងនឹងអាចធ្វើវាបានល្អ